កាមេរ៉ាមែនពឹងឲ្យទៅថតពីក្រោយវិញទៅគាត់និយាយទៅស្ដាប់ជាស្ដាប់គ្នាអត់បានណាអត់ដឹងថាឲ្យទៅថតពីក្រោយនោះសួរថាទៅក្រោយនឹងទៅអីមនុស្សពីរនាក់ដើមកំណើតភាសាខុសគ្នាដល់ពេលនិយាយនៅជាមួយគ្នារាប់ឆ្នាំហើយមិនដែរនិយាយអត់ចូលគ្នាសោះសម្រាប់ខ្ញុំភាសាកូរ៉េខ្ញុំថានិយាយរៀងដូចថារៀងគ្រាន់បើដែរការបញ្ចេញសលេងអីហ្នឹងហើយសម្រាប់អ្នកផ្សេងគេស្ដាប់មកអត់មានបញ្ហាតែបើគ្រួសារខ្ញុំស្ដាប់ខ្ញុំនិយាយគឺគាត់ថាខ្ញុំនិយាយច្បាស់សោះហ្មងពេលអញ្ចឹងទៅច្រើនតែមានបញ្ហាជាមួយគ្នាអារឿងស្ដាប់គ្នាអត់បានហ្នឹងណាហើយទៅឆ្នាំហ្នឹងនិយាយពីថាខ្ទឹមសក៏ដោយខ្ទឹមបារាំងក៏ដោយមើមទូចអត់បានមើមធំដូចឆ្នាំទៅមួយអីមើមធំល្អណាឆ្នាំហ្នឹងដាំបានតិចហើយមើមទូចទៀតនិយាយទៅដឹងបានហូបគ្រាន់ដល់ចុងឆ្នាំអត់ទេឆ្នាំហ្នឹងដលងក៏ដោយខ្ទឹមបារាំងក៏ដោយបានអាពណ៌ក្រហមហ្នឹងបានច្រើនជាងអាពណ៌សអត់សូវដាំមកហើយនឹងប្រមូលផលខ្ទឹមបារាំងនិយាយថាពីមេឃវាក្តៅវារកភ្លៀងទេប៉ុន្តែវាក្តៅដល់ពេលអញ្ចឹងហើយមានខែក្តៅអញ្ចឹងគេសបោអាឡឹកពេលអញ្ចឹងទិញអាឡឹកមួយធំប៉ុណ្ណានៃដល់ខែហ្នឹងអាឡឹកឆ្ងាញ់ហើយបងប្អូនហើយពុះមកឃើញទេបងប្អូនអើយគាត់តែឃើញសាច់អាឡឹកហ្នឹងក៏ដឹងថាសាច់វាផ្អែមឆ្ងាញ់ស្រួយឆ្ងាញ់ដែរហើយអាឡឹកបើទៅមិនដល់ភ្លាមបាច់ចាំតន់ទិញទេមិនសូវឆ្ងាញ់ហើយថ្លៃទៀតតែដល់ពេលវារៀងច្រើនអញ្ចឹងផ្លែវាដូចថាសាច់វាណែនហើយវាផ្អែមឆ្ងាញ់ហើយរៀងតម្លៃធូរថ្លៃទៀតអញ្ចឹងហើយយើងទិញហូប1 2អីចឹងទៅវាមិនសូវដូចថាស្ដាយលុយដូចអាទិញដំបូងវាថ្លៃហើយអត់សូវឆ្ងាញ់អញ្ចឹងណាប៉ុន្តែបើថាឃ្លានចង់ហូបហើយត្រូវទៅទិញអាឡឹកមួយបើថាយកមកហូបមកគ្រួសារតើ3 4នាក់អីហ្នឹងអាឡឹកមួយហ្នឹងហូប3 4 5ថ្ងៃពួកអីវាធំមកដល់ពេលអញ្ចឹងយើងពុះហូបតែម្ដងមកចាហៀងឲ្យពុះជា4អញ្ចឹងទៅយើងហូបតែមួយចាហៀងទៅនៅសល់ទៀតយើងចិតវាជាដុំទុកដាក់ក្នុងប្រអប់ហើយដាក់នៅក្នុងទូទឹកកកដល់ពេលថ្ងៃស្អែកឡើងនិយាយថាបើឃ្លានអីដកយកមកហូបវិញនិយាយថាពីឆ្ងាញ់វាផ្អែមហើយវាត្រជាក់ទៀតពេលហ្នឹងលេងហូបអាឡឹកពេលយប់ម៉ោងឡើង8ជាងហើយបានចិត្តអាឡឹកហូបតែមើលដល់ពេលយប់ឡើងបាច់បានដេកទេបងប្អូននិយាយថាមកងាកចូលបន្ទប់ទឹកងាកចូលបន្ទប់ទឹកហ្មងខ្ញុំថ្ងៃហ្នឹងសំណាងត្រង់ថាទិញអាឡឹកប៉ះចំអាឆ្ងាញ់ណាយើងវាអត់ស្ដាយលុយដោយសារថាលើកមុនទិញមកវាប៉ះចំអាអត់ឆ្ងាញ់វាថ្លៃហើយអត់ឆ្ងាញ់ទៀតស្ដាយណាបងប្អូនព្រោះអីវាថ្លៃវាច្រើនហើយលើកហ្នឹងនិយាយថាពីសំណាងទិញចំអាល្អអាឆ្ងាញ់ណាផ្អែមឡើងស្រួយខ្ញោកចិត្តដុំចឹងដាក់នៅក្នុងទូទឹកកកទៀតពេលធ្វើការហត់ថ្ងៃបើក្តៅអីចឹងណានិយាយពីថាអូយឆ្ងាញ់ណាបងប្អូនអើយអាឡឹកខែនិយាយទៅខែក្តៅគឺគេហូបអាឡឹកនៅនេះហ៎ម្យ៉ាងដែរព្រោះអីអ្នកផ្ទះខ្ញុំគាត់ដូចថាដល់ខែឥដៅត្រូវហូបអាឡឹកដល់ខែផ្លែប៉ោមអីចឹងទៅក៏ហូបផ្លែប៉ោមចឹងណាក៏អត់ហូបដូចថាផ្លែឈើខអដៅអីហ្នឹងគឺគាត់អត់ហូបទេរើសណាស់មិនដូចយើងចេះតែដូចថាខែណាក៏យើងចេះតែហូបបានណា